Hello there, this is your class and welcome back to YouTube channel and Facebook page. Today we continue our lesson, the Essential English Book 1, in Lesson 1, Chapter 13. Okay, in section we're going to learn the English pronunciation drill that we talk about the two vowel sound, I and oi. As in the word I, fine. Okay, and oi, boy. Okay, so select all down here. Và cùng xa chỉ thay một kênh YouTube channel mà có được Facebook page. Your class mà nằm chu chấm này chấm nín. Sa English mà có được việc computer sim để miền lơ YouTube channel có được Facebook page. Hay có group bài đẹp trong nên mình riêng tam lục đòi bằng đó mà cứ update chia bắt top nên lơ website. Bọn aiចូលទៅសិក្សានៅមើលមេរៀនបាននៅលើ website បាទទោះបីជាឥឡូវនេះវាមិនទាន់ចប់មែនណាប៉ុន្តែសម្រាប់វីដេអូចេញគឺមានមេរៀនមើលតែម្ដងអញ្ចឹងគ្រូកំពុងតែ update ជារៀងរាល់ថ្ងៃបាទអូខេអញ្ចឹងយើងអាចចូលទៅសិក្សាបន្តនៅលើវីដេអូនេះមកគឺយើងនឹងមកសិក្សានៅ vowel sound ពីរទៀតគឺ sound I យើងអានថា I គឺ sound I and oi អូខេ I ពី I នេះក៏ដូចគ្នាបាទអក្សរពីរនេះគឺសលេងដូចគ្នាអញ្ចឹងបើសិនមកយើងឃើញនៅលើវចនានុក្រមឬនៅលើអ្វីមេរៀនអីដែលសេប្រៀបនេះគឺ sound របស់វាគឺ I អូខេអញ្ចឹងយើងមកមើលពាក្យថា file អញ្ចឹង I file ដូចជា I night យើងអានថា night ដូចជាពាក្យនេះគឺ write I write I try អូខេ I price okay price jadi I die sky អូខេសម្រាប់ពាក្យខាងនេះវិញគឺ oi យើងអានថា oi សលេង sound របស់វាគឺ oi vowel sound oi អូខេដូចជាពាក្យថា boy toy oi noiseអូខេ choice បាទពេលពាក្យនេះគឺ oil យើងអានថា oil នេះគឺ coin joy អូខេយើងអានថា joy អូខេបាទអញ្ចឹងគឺលោកគ្រូធ្វើការធៀបសោនមួយគឺទី I គឺ five oi boy អូខេ I គឺ nine oi គឺ toy I write oi noise អូខេ I try oi choice I price oi oil okay I die oi coin okay I sky oi joy okay អូខេឥឡូវយើងមកកលេចមកមើលមេរៀនរបស់យើងអញ្ចឹងក្នុងមេរៀននេះគឺជំពូកទី13អញ្ចឹងយើងសិក្សាទៅលើ sound មក pronunciation drill គឺ I យើងមកមើលពាក្យមេរៀនរបស់យើងគឺ I buy nine write try price die អូខេចឹងមេរៀនរបស់យើងពាក្យទាំងអស់នេះគឺយើងអាចបានបករួចអស់ហើយអញ្ចឹងបងប្អូនប្រកាសជាចេះបាទអញ្ចឹងអូខេឥឡូវដូចជាប៉ុន្តែពាក្យខ្លះក៏យើងអត់មាននៅក្នុងមេរៀនដែរដូចជាពាក្យ price អញ្ចឹងយើងអត់មានទេ try នេះក៏អត់មានដែរពាក្យ die អញ្ចឹងហើយសម្រាប់ពាក្យទាំងអស់នេះគឺយើងប្រកាសជានឹងចេះនៅមេរៀនមុខទៀតបាទអញ្ចឹងនៅក្នុងមេរៀនចាពេលដែលយើងធ្វើការសិក្សាទៅលើក្នុងមេរៀនអញ្ចឹងលោកគ្រូនឹងធ្វើការបកជូនបងប្អូនអរគ្នាដូចជាពាក្យ oi boy oi toy oi noise oi choice អូខេបាទអញ្ចឹងបានការបញ្ចេញសលេងគឺវាមានសារៈសំខាន់និងបងប្អូនព្យាយាមសិក្សាឲ្យចេះទៅតាមអ្វីដែលលោកគ្រូបានបង្ហាញទៅមុខទៀតបងប្អូននឹងងាយស្រួលអានក្នុងការសិក្សានៅភាសាអង់គ្លេសបាទគឺយើងត្រូវសិក្សាទៅតាមចំណេះជំនាញទៅតាមលំដាប់លំដោយរបស់វាអញ្ចឹងទើបយើងចេះអូខេសម្រាប់មេរៀនរបស់យើងមួយនេះក៏សូមបញ្ចប់ទៅនេះបាទអញ្ចឹងបងប្អូនកុំភ្លេចជួយ like subscribe ក៏ដូចជា share ម្នាក់មួយផងបាទអូខេ see you next video bye bye